សូមស្វាគមន៍មកកាន់ channel Dyroth Cooking ថ្ងៃនេះ channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីរបៀបលាយជ្រក់ស្ពៃឲ្យមានរសជាតិឆ្ងាញ់គ្រឿងផ្សំមានជ្រក់ស្ពៃ2គល់ខ្ទឹមក្រហមខ្ទឹមសម្ទេសស្ករសប៊ីចេងនិងទឹកត្រីដំបូងយើងត្រូវលាងសម្អាតជ្រក់ស្ពៃរបស់យើងដោយកាត់គល់ចេញនិងលាងសម្អាតធាងនីមួយៗឲ្យបានស្អាតយើងធ្វើការហាន់ជ្រក់ស្ពៃជាបន្ទះស្ដើងហាន់ខ្ទឹមក្រហមខ្ទឹមសនិងម្ទេសបន្ទាប់មកយើងត្រូវលាយគ្រឿងជាមុនសិនចាយើងដាក់ទឹកត្រីស្ករសនិងប៊ីចេងចាបន្ទាប់មកយើងដាក់ខ្ទឹមសខ្ទឹមក្រហមនិងម្ទេសចាកូរចូលគ្នាឲ្យចូលជាតិជាមុនសិនបន្ទាប់មកចាប់ផ្ដើមដាក់ស្ពៃជ្រក់ចូលចាយើងធ្វើការកូរច្របល់គ្រឿងនិងស្ពៃជ្រក់របស់យើងឲ្យចូលជាតិគ្នាបានល្អចានៅពេលនេះវិធីលាយជ្រក់ស្ពៃឲ្យបានឆ្ងាញ់បានរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗ